ទស្សនិកជនជាទីមេត្រីនៅទីបំផុតយានអវកាសរបស់ក្រុមហ៊ុន SpaceX ដែលបានដឹកអវកាសយានដឹកចំនួន4នាក់បានចុះចតនៅស្ថានីយ៍អវកាសអន្តរជាតិបានដល់ជោគជ័យហើយនៅយប់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នេះនេះបើតាមការចេញផ្សាយដែលសារព័ត៌មាន Spec នាព្រឹកថ្ងៃសុក្រទី12ខែវិច្ឆិកាឆ្នាំ2021នៅទីបំផុតយាន Crew Dragon របស់ក្រុមហ៊ុន SpaceX បានដឹកអវកាសយានដឹកសរុបចំនួន4នាក់ចូលចតនៅស្ថានីយ៍អវកាសអន្តរជាតិដែលហៅកាត់ថា ISS ប្រកបដោយជោគជ័យហើយនៅយប់ថ្ងៃទី11ខែវិច្ឆិកាម៉ោងនៅសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Space នាព្រឹកថ្ងៃសុក្រទី12ខែវិច្ឆិកាឆ្នាំ2021យានអវកាស Crew Dragon និងក្របរកែត Falcon 9របស់ក្រុមហ៊ុន SpaceX នៅក្នុងបេសកកម្មហៅថា Crew 3បានហោះចាក់ចេញពីមជ្ឈមណ្ឌលដល់អវកាស Kennedy របស់អង្គការ NASA ដែលស្ថិតនៅរដ្ឋ Florida កាលពីវេលាម៉ោង 9:03 នាទីយប់ថ្ងៃពុធសប្តាហ៍នេះពេលវេលានៅអាមេរិកជាមួយអាកាសយាននិកអាមេរិកចំនួន3នាក់គឺលោករាជាឆារី Thomas Burn និង Kayla Baron ព្រមជាមួយអវកាសយានដឹកអាឡឺម៉ង់ម្នាក់ទៀតគឺលោក Matthias Müller មកពីទីភ្នាក់ងារអវកាសអឺរ៉ុប ESA ក៏បញ្ជាក់ថា Crew 3គឺជាបេសកកម្មដឹកមនុស្សលើកទី5ហើយសម្រាប់ក្រុមហ៊ុន SpaceX និងជាលើកទី4នៅក្រោមកិច្ចសហការជាមួយ NASA បេសកកម្មជើងដំបូងគេគឺការសាកល្បងបញ្ជូនអវកាសយានដឹក2នាក់ឡើងទៅកាន់ស្ថានីយ៍ ISS កាលពីខែឧសភាឆ្នាំ2020អវកាសយានដឹកទាំង4នាក់ខាងលើនឹងចំណាយរយៈពេល6ខែបំពេញការងារជាមួយឧបករណ៍វិទ្យាសាស្ត្រជាង200មុខព្រមទាំងធ្វើការដើរនៅលើទីអវកាសផងដែរកំឡុងការស្នាក់នៅនិងបំពេញភារកិច្ចរបស់ពួកគេនៅលើស្ថានីយ៍អវកាសអន្តរជាតិដែលមានកម្ពស់400គីឡូម៉ែត្រពីផ្ទៃផែនដីនោះកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ